សូមគោរពនឹងជំរាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីអស្ចារ្យណាស់ឈុតតំណែងជាតិ Miss Universe កម្ពុជា2018បានបញ្ចេញហើយពិតជាស្រស់ស្អាតចំណែកឈ្មោះវិញគឺកាន់តែពិរោះនៅទីបំផុតឈុតតំណែងជាតិ Miss Universe កម្ពុជាឆ្នាំ2018បានបញ្ចេញជាផ្លូវការហើយដោយមានឈ្មោះថាព្រះរាជាណាចក្រអច្ឆរិយៈឈុតនេះត្រូវបានគ្រងដោយបវរកញ្ញាចក្រវាលកម្ពុជា2018 Miss Universe Cambodia 2018គឺកញ្ញាវឿនណាតវ័យ21ឆ្នាំដែលនឹងធ្វើជាតំណាងប្រទេសកម្ពុជាចូលរួមក្នុងការប្រកួតបវរកញ្ញាចក្រវាលឆ្នាំ2018ឈុតនេះបានចំណាយពេលដល់ទៅ2ខែក្នុងការឆ្នៃម៉ូដព្រមទាំងចាយអស់ប្រាក់ប្រមាណជាង3000ដុល្លារអាមេរិកគូរំលឹកផងដែរថាការប្រកួតវគ្គផ្ដាច់ព្រ័ត្រជ្រើសរើសម្ចាស់មកុដបវរកញ្ញាចក្រវាល Miss Universe 2018នឹងផ្សាយផ្ទាល់ចេញពី Impact Arena នៅទីក្រុងបាងកកថ្ងៃទី16ខែធ្នូឆ្នាំ2018ប្រទេសថៃបានធ្វើជាម្ចាស់ផ្ទះការប្រកួត Miss Universe នេះចំនួន2ដងដោយបានធ្វើជាម្ចាស់ផ្ទះនៅឆ្នាំ1992និងឆ្នាំ2005ចាគឺពិតជាស្រស់ស្អាតមែនទែនបងប្អូនយើងឃើញថាឈុតរបស់ប្រទេសកម្ពុជារបស់យើងដើម្បីត្រៀមចូលរួមការប្រកួត Miss Universe 2018ដែលកញ្ញាវឿនណាតទៅជាបេក្ខភាពតំណាងប្រទេសកម្ពុជាហើយឈុតដែលកញ្ញាបានគ្រងនេះមានឈ្មោះថាព្រះរាជាណាចក្រអច្ឆរិយៈយើងឃើញថាការរចនាឡើងគឺបែបថ្មីហើយពិតជាទាក់ទាញមែនទែនចាយើងឃើញថាខាងក្រោយមានរូបប្រាសាទអង្គរវត្តគឺតំណាងឲ្យប្រទេសកម្ពុជារបស់យើងហើយនឹងរូបផែនទីនៃព្រះរាជាណាចក្រកម្ពុជាយើងថែមទៀតគឺពិតជាស្រស់ស្អាតនិងប្លែកដាច់គេតែម្ដងយើងក៏សង្ឃឹមផងដែរថាបវរកញ្ញាតំណាងប្រទេសកម្ពុជារបស់យើងចូលរួមការប្រកួតនៅឯប្រទេសថៃនោះគឺទទួលបានលទ្ធផលល្អផងទៅចុះចាការឆ្នៃម៉ូដម្ដងនេះគឺរំលឹកឲ្យយើងឃើញថាអ្នកឌីហ្សាញមានគោលបំណងឲ្យប្រទេសកម្ពុជារបស់យើងល្បីរន្ទឺនៅលើពិភពលោកដែលធ្វើឲ្យប្រទេសនានាឃើញហើយនិងស្គាល់ហើយថានេះគឺជាប្រទេសកម្ពុជាចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជាបន្តទៀតចា៎ហើយក៏សូមជូនពរដល់បងប្អូនទាំងអស់គ្នាក្នុងឱកាសបុណ្យអុំទូកខាងមុខនេះក៏សូមជូនពរដល់បងប្អូនទាំងអស់គ្នាឲ្យមានសុខភាពល្អសំណាងល្អរកស៊ីទទួលទានមានបានគ្រប់ក្រុមគ្រួសារធ្វើដំណើរទៅណាមកណាប្រកបដោយសេចក្តីសុខនិងសុវត្ថិភាពទាំងអស់គ្នាចាសូមអរគុណសូមគោរពលា